ជំរាបសួរទៅដល់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាខ្ញុំចន្ទថាចែករំលែកថ្នាំខ្មែរបុរាណមកចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនអំពីដើមក្រសាំងទៀបណាបងប្អូនសម្រាប់យកមកធ្វើថ្នាំព្យាបាលជំងឺមួយខ្លាញ់រុំបេះដូងពីរជំងឺឆាប់ហត់ឆាប់ហេវបីចេះតែអស់កម្លាំងប្រចាំថ្ងៃរហូតណាពុកម៉ែបងប្អូនអញ្ចឹងកុំបារម្ភអីអញ្ចឹងមុននឹងប្រាប់វិធីប្រើប្រាស់ទៅដល់ពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនជួយចុច like និង share ឲ្យខ្ញុំម្នាក់មួយដើម្បីបានវីដេអូថ្មីៗនិងជួយចែករំលែកទៅដល់ពុកម៉ែបងប្អូនដែលគាត់មើលមិនឃើញឲ្យគាត់បានប្រើប្រាស់ថ្នាំនឹងផងណាពុកម៉ែបងប្អូនអញ្ចឹងវិធីប្រើប្រាស់ពុកម៉ែបងប្អូនទៅដកដើមក្រសាំងទៀបទាំងមូលទាំងឫសទាំងស្លឹកទាំងផ្ការបស់វាទាំងអស់ណាពុកម៉ែបងប្អូនរួចលាងសម្អាតទឹកឲ្យបានស្អាតហាលនៅក្នុងម្លប់ឲ្យបាន2ម៉ោងយកមួយក្តាប់ដៃដាំជាមួយទឹក2លីត្ររំងាស់ពី10ទៅ15នាទីការទទួលទានទឹកថ្នាំវិញពុកម៉ែបងប្អូនមួយថ្ងៃទទួលទានឲ្យអស់ទឹកថ្នាំហ្នឹងណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនព្យាយាមទទួលទានពី5ថ្ងៃទៅមួយសប្តាហ៍តែប៉ុណ្ណោះពុកម៉ែបងប្អូននឹងឃើញផលភ្លាម។